ជម្រាបសួរបងប្អូនអរព្រះមេអស់គ្នាស្វាគមន៍មកកាន់ JBL School ទំនប់ផ្សាយ2វីដេអូនេះគឺខ្ញុំចង់ជម្រាបជូនដំណឹងដល់បងប្អូនអរព្រះមេអស់គ្នាដែលស្រឡាញ់និងចូលចិត្តនៅក្នុងសាស្ត្ររបស់ JBL ដែលមានសម្លេងបបាក់ធ្ងន់រងរដំបាទឥឡូវនេះក្រុមហ៊ុនអាសនគឺមានការប្រម៉ូសិនពិសេសតែចំពោះនៅក្នុងសាស្ត្រ2នេះបាទអញ្ចឹងក្នុងសាស្ត្រនេះគឺសេរីរបស់វាគឺ PR 800សេរីបាទទុកសាក់ទី2នេះមួយមានទំហំ5តឹកហើយមួយទៀតមានទំហំ4តឹកបាទបាទទុកសាក់មានទំហំ5តឹកគឺ JBL POX 818XLW បាទអញ្ចឹងទុកសាក់ដែលមានទំហំ5តឹកជាទុកសាក់ដែលមានទីជាប់ស្រាក់ហើយកម្លាំងបាត់របស់ទុកសាក់5តឹកនេះគឺកម្លាំងបាត់វារហូតដល់1500វ៉ាត់ឯណោះបាទអញ្ចឹងកម្លាំងបាត់ពីធំមែនទេអញ្ចឹងទុកសាក់នេះបងប្អូនអាចជ្រើសរើសយកទៅប្រើជាមួយនឹងជុកក្រៅខេរបស់ JBL ក៏បានឬជុកក្រៅខេរបស់បងប្អូនប្រិយមិត្តអរគុណដែលមានសាក់ក៏បានបាទហើយបើសិនជាប្រើជាមួយនឹង JBL វាមាន JBL Eon 28P ក៏ដូចជា JBL Eon 1 JBL Eon 1 Pro និង JBL Platinum 1000ក៏បានដែរបាទឬក៏ជុកក្រៅខេររបស់ JBL ទាំងជេបាទអញ្ចឹងក្នុងសាក់ហ្នឹងនេះគឺនៅក្នុងការប្រើប្រាស់គឺវាទលីបាទបងប្អូនប្រិយមិត្តអរគុណចង់ចូលទៅប្រើជាមួយនៅក្នុងបាក់អីក៏បានដែរបាទហើយមកទៀតចំពោះហ្វុងសាក់ដែលមានទំហំ4តឹកបាទឈ្មោះរបស់វាគឺ JBL POX 815XLW បាទអញ្ចឹងហ្វុងសាក់ដែលមានទំហំ4តឹកនេះគឺវាមានពីរជាប់ដូចគ្នាបាទអញ្ចឹងឥឡូវនេះគឺក្រុមហ៊ុនអានសងគឺមានការបញ្ចុះតម្លៃពិសេសមែនទែនសម្រាប់ហ្វុងសាក់ទាំងពីរនេះបាទអញ្ចឹងតម្លៃរបស់ហ្វុងសាក់ JBL POX 818XLW ដែលជាហ្វុងសាក់ដែលមានទំហំ5តឹកនេះបាទតម្លៃរបស់វាចុះពី1250ដុល្លារមកសល់ត្រឹមតែ1100ដុល្លារទេបាទអញ្ចឹងចង់ច្រើនមកទេបងប្អូនចំណេញច្រើនមកទីក្នុងឱកាសប្រម៉ូសិននេះចំណែកឯធុងសាប់វូហ្វឺដែលមានទំហំ4តឹក JBL POX 815XLW គឺចុះពីតម្លៃ1100ដុល្លារមកសល់ត្រឹមតែ999ដុល្លារតែប៉ុណ្ណោះអញ្ចឹងបងប្អូនរត់ដុល្លារបាទចំពោះការប្រម៉ូសិននេះគឺមានថ្ងៃកំណត់បាទផុតកំណត់នៅថ្ងៃទី15ខែវិច្ឆិកាបាទខែហ្នឹងខែវិច្ឆិកាបាទវីដេអូនេះគឺខ្ញុំចង់បង្ហាញបងប្អូនប្រិយមិត្តអរគុណដល់តាមប៉ុណ្ណេះបាទអរគុណបងប្អូនប្រិយមិត្តអរគុណដែលបានទស្សនាវីដេអូនេះ